បាទសូមស្វាគមន៍មកកាន់ Channel សផលថ្ងៃនេះដែរខ្ញុំមានវីដេអូមួយបង្ហាញពីការបង្រៀននៅក្នុង PHP ជាមួយនឹង MySQL នេះចឹងទី1ខ្ញុំសូមប្រាប់ពី PHP MyAdmin តើអ្វីជា PHP MyAdmin PHP MyAdmin គឺជា web application មួយប្រើសម្រាប់គ្រប់គ្រង database ដោយដំណើរការដោយសារ Apache Web Server PHP MyAdmin ត្រូវបានគេផ្ដល់សេវាដោយឥតគិតថ្លៃជាប្រភេទ Open Source ដែលយើងអាចអភិវឌ្ឍជាមួយនឹងភាសា PHP អ្នកអភិវឌ្ឍគេហទំព័រជាច្រើនគេច្រើនតែប្រើ PHP ជាមួយនឹង MySQL ហើយ PHP MySQL នៅក្នុងយើងអាចប្រើវានៅក្នុងទម្រង់ជា Localhost និង hosting ផងដែរដោយយើងមានភាពងាយស្រួលនៅក្នុងការប្រើប្រាស់មួយទៀតអ្វីទៅជា MySQL MySQL គឺជា Relational Database Management System មួយដែលគេនិយមប្រើក្នុងការរក្សាទុកទិន្នន័យរបស់គេហទំព័រទិន្នន័យទាំងនោះមានដូចជាប្រភេទជាគណនីសម្រាប់ធ្វើការប្រើប្រាស់មេត្តានិងឯកសារផ្សេងៗទៀតដែលភាសាមួយចំនួនដែលគេប្រើជាមួយតែភាសាដែលភាគច្រើនគេប្រើភាសា MySQL ជាឃ្លាំងសម្រាប់ផ្ទុកទិន្នន័យនិងអាចយើងយកធ្វើការកែប្រែទិន្នន័យនឹងបានហើយភាគច្រើនអ្នកដែលសរសេរគេហទំព័រគឺច្រើនយក PHP និង MySQL យកមកធ្វើការបង្កើតនៅ website របស់ពួកគេអូខេអញ្ចឹងយើងចូលមកនៅក្នុង PHP MyAdmin ខ្ញុំនឹងបង្ហាញនឹងការអនុវត្តផ្ទាល់ហើយយើងវាយ Localhost តាមទៀតយើងយក PHP MyAdmin បាទយើងចូលតាម browser តបមកយើងវាយ Localhost ហើយយើងយក PHP MyAdmin បាទយើងបញ្ចូល user ហើយនឹង password user root password blank អូខេចូលមកហើយយើងចុចយកពាក្យថា database តបមកយើងបង្កើត database មួយមកឧមា demo db តបមកយើងចុច create បាទតបមកយើងចុចយក select យក database demo db ហ្នឹងហើយមកយើងធ្វើការបង្កើត table product មួយអូខេដែលមាន4 field 4 column អូខេកំណត់ column field ឲ្យ table យើងមាន table product ប្រភេទវាជា int ចំនួន11ដែលយើង set វាជា primary key កំណត់យក auto increment តមកទៀត product name ប្រភេទវាជា varchar ប្រភេទចំនួនទិន្នន័យហើយមាន field បន្តទៀតគឺ quality ជាចំនួនតម្លៃវាគឺ11មាន unit fry បាទយកវាជា float ចុះអូខេតាមចំនួននេះមិនកំណត់ទេអូខេប៉ុណ្ណឹងយើងកំណត់ហើយយើងធ្វើការ save table ហ្នឹងអូខេនេះបានមកហើយ table មួយឈ្មោះថា product ដែលមាន field ចំនួន4បាទតទៅទៀតយើងអាចធ្វើការបញ្ចូលទិន្នន័យដោយយើងចុច insert មកយើងធ្វើការកំណត់ឈ្មោះ product របស់យើងឈ្មោះថាអង្គរបៀតមកចំនួនបាទតម្លៃ record ទី2បាទ Cambodia បៀចំនួនដែលយើងត្រូវដាក់ឲ្យតម្លៃវាក្នុងមួយកេសប្រហែលអញ្ចឹងទៅមាន50កេសអញ្ចឹងទៅអូខេអញ្ចឹងប៉ុណ្ណឹងយើងចុចclick go ចុច go មកលើប៊ូតុង go មកគឺនឹង save មកហើយនេះវាជា SQL យើងអាចត្រូវរៀនចាំ SQL insert នឹងទុកក៏បានដែរថ្ងៃក្រោយយើងចង់មើលទិន្នន័យយើងbrowseនេះមកយើងនឹងឃើញមានទិន្នន័យ2អូខេបាទអញ្ចឹងអូខេសម្រាប់វគ្គទី1ប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមដានកុំភ្លេចជួយ subscribe ម្នាក់មួយផង